បាទមុននឹងចូលវីដេអូសូមជម្រាបដល់លោកអ្នកទាំងអស់គ្នាថានៅពេលនេះខ្ញុំមានព័ត៌មានដីកាយមួយកន្លែងដែលមានទំហំ2900ម៉ែត្រការ៉េហើយដីរបស់យើងនេះមានក្បាល90ម៉ែត្រហើយទីតាំងរបស់យើងនេះនៅខាងភូមិស្រែជះយើងចូលតាមខ្លងវាវត្តភ្នៀតផ្លូវកប់ស្រូវហ្នឹងប្រមាណជា700ម៉ែត្រមកដល់ទីតាំងដីគាត់យើងបត់បន្តិចមកហើយទីតាំងរបស់យើងនេះគឺតម្លៃនៅក្រោមទីផ្សារគឺនៅចិត្តដីរបស់យើងប្រមាណជា100ម៉ែត្រហ្នឹងគឺតម្លៃរបស់គេ150ដុល្លារដាច់ក៏ប៉ុន្តែដីរបស់យើងនេះតម្លៃត្រឹមតែ68ដុល្លារចរចាហើយយើងអាចសង់ជាផ្ទះល្វែងខ្នាតតូចលក់ឬក៏យើងអាចទិញទុកចំណេញឬក៏ពូដីឡូលក់ហើយដីឡូរបស់យើងនេះនៅទីតាំងរបស់យើងនេះគឺ 4.5 គុណនឹង18តម្លៃវា12,000ដុល្លារហើយអញ្ចឹងវាជាឱកាសសម្រាប់លោកអ្នកដែលមានបំណងចង់ទិញដីទុកហើយបានដីកាយល្អហើយអាចចំណេញថ្ងៃក្រោយតម្លៃក្រោមទីផ្សារគឺអាចទៅមើលដីរបស់យើងនេះហើយចំណងផ្សេងផ្សេងលោកអ្នកអាចសាកសួរមកលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់012280498និង0963608080ដើម្បីទៅមើលទីតាំងដីផ្ទាល់តោះឥឡូវយើងចូលវីដេអូរបស់យើងវិញសូមជម្រាបសួរលោកអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទបញ្ញារិទ្ធីថ្ងៃនេះខ្ញុំសូមបង្ហាញនៅព័ត៌មានអចលនទ្រព្យមួយទៀតហើយព័ត៌មានអចលនទ្រព្យរបស់យើងនេះគឺមានរូបភាពដូចជាក់ស្ដែងនោះគ្នាមើលឃើញក្នុងរូបនេះហើយតម្លៃឯផ្សេងផ្សេងខ្ញុំដាក់នៅលើការរៀបរាប់ដូចលោកអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងហើយចំណងផ្សេងផ្សេងលោកអ្នកអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទរបស់ម្ចាស់ផ្ទះនៅខាងលើនេះហើយបើសិនបើលោកអ្នកមិនឃើញលេខទូរស័ព្ទនៅលើការរៀបរាប់ខាងលើនេះទេមានន័យថាផ្ទះរបស់យើងនេះលក់បាត់ហើយអញ្ចឹងសូមលោកអ្នកទាំងអស់គ្នាអាចមើលនៅវីដេអូផ្សេងៗទៀតរបស់យើងខ្ញុំហើយមួយវិញទៀតសម្រាប់លោកអ្នកដែលមានបំណងចង់លក់ឬទិញនៅអចលនទ្រព្យឯផ្សេងៗអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទរបស់ខ្ញុំបាទផ្ទាល់គឺលេខ012280498និង0936608080បាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់យើងខ្ញុំកុំភ្លេចចុច Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់យើងខ្ញុំសូមជម្រាបលា